ការសាងសង់ស្ពានឆ្លងទន្លេមេគង្គទៅស្វាយជ្រុំមានពីជំរឿនកំពុងសិក្សាបើតាមអាយដាមទេសរដ្ឋមន្ត្រីស៊ុនចិនថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាការសាងសង់ស្ពានឆ្លងទន្លេមេគង្គទៅស្វាយជ្រុំមានជម្រើស2សម្រាប់ធ្វើការជ្រើសរើសដោយជម្រើសទី1ប្រើស្ពានតែ1និងជម្រើស1ទៀតត្រូវសាងសង់ស្ពាន2គណៈការដាក់ឲ្យដេញថ្លៃសាងសង់និងធ្វើឡើងបន្ទាប់ពីប្រភេទស្ពានត្រូវបានជ្រើសរើសរួចរាល់អាយដាមទេសរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថាការស្ថាបនាស្ពានថ្មីនៅរាជធានីភ្នំពេញឆ្លងកាត់ទន្លេមេគង្គទៅតំបន់ស្វាយជ្រុំនោះបច្ចុប្បន្នក្រុមការងារកំពុងធ្វើការសិក្សាទៅលើគម្រោងជិតនឹងបញ្ចប់ហើយបន្ទាប់ពីបានបញ្ចប់គឺការដាក់ឲ្យដេញថ្លៃសាងសង់ស្ពានគណៈក្រុមការងារកំពុងតែមើលលើជម្រើស2ក្នុងការស្ថាបនាស្ពាននេះដោយជម្រើសទី1គឺការស្ថាបនាស្ពានតែមួយខ្សែដោយធ្វើការភ្ជាប់ពីទីតាំងម្ដុំរដ្ឋកោទឹកនៅផ្លូវកែវចិន្ដាក្នុងទឹកដីនៃខណ្ឌជ្រោយចង្វាឆ្ពោះទៅកាន់តំបន់ស្វាយជ្រុំតែម្ដងនិងជម្រើសមួយទៀតគឺការភ្ជាប់ពីម្ដុំផ្សារចាស់ទៅកាន់សថាគារសុខារួចភ្ជាប់ទៅកាន់តំបន់អរិយខ្សាត់ដែលត្រូវសង់ចំនួន2ស្ពានគណៈការសិក្សាទាំង2ជម្រើសនេះគឺក្រុមការងារសិក្សាទាំងលើការចំណាយថវិកានិងលំហូរចរាចរណ៍ហើយបើតាមការរំពឹងទុកការដ្ឋានស្ថាបនាស្ពានស្វាយជ្រុំនេះនឹងអាចដំណើរការសាងសង់នៅក្នុងឆ្នាំ2023ខាងមុខគួររំលឹកថាកាលពីដើមខែមករាឆ្នាំ2022កន្លងទៅថ្មីៗនេះនៅក្នុងពិធីបើកការដ្ឋានពង្រីកនិងការលម្អកំណត់ផ្លូវជាតិលេខ48អាយកាអរតូតកូរ៉េខាងត្បូងប្រចាំនៅកម្ពុជាបានបញ្ជាក់ពីការសម្រេចសាងសង់ស្ពានមួយនេះជូនកម្ពុជាដោយស្ពានមិត្តភាពកម្ពុជាកូរ៉េនេះមិនត្រឹមតែចូលរួមចំណែកជួយសម្រួលចរាចរណ៍នៅកណ្ដាលរាជធានីភ្នំពេញប៉ុណ្ណោះទេប៉ុន្តែវាអាចនឹងក្លាយជាកន្លែងទាក់ទាញទេសចរក្នុងរាជធានីភ្នំពេញមួយផ្នែកទៀតផងដែរ